រាបសួរអំពូមិញតាយាយទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំបានធ្វើ vlog ថ្មីទៀតហើយ vlog ថ្ងៃនេះគឺជា vlog បញ្ចប់នៃរឿងកុំសាពិសាយនេះស៊ីឈូបាត់ទៀតទេបាទស៊ីឈូនឹងចូលចិត្តណាចូលកាមេរ៉ាខ្ញុំរហូតបាទហើយនេះគឺខ្ញុំបានទៅលួងស៊ីឈូសារវីដេអូមុនធ្លាប់ហៅគាត់ថាប្រែប្រែចឹងណាចឹងឲ្យគាត់ខឹងគាត់ងដូចក្មេងតូចចឹងបាទគាត់ងខ្លាំងមែនតើគាត់ងខ្លាំងណាស់ ហើយនេះគឺជាចៃធឿនគាត់ក្អកមកចេញដេតមកចេញសួតថ្លើមអីមកឡើយនេះហើយគាត់ប្រហែលចង់ដោះកៅអៅអីបន្តិចអីបន្តិចឯងមកបេះដូងគាត់វីដេអូមុនដោះចេញបាត់ហ្នឹងហើយឡើយមកធ្វើអីទៀតនេះអូធ្វើសិតសក់អីណាចិត្តសក់ហ្នឹងរបូតមកនេះហើយនេះកាមេរ៉ាមែនបាទកាមេរ៉ាមែនហ្នឹងនឹងធ្វើស្អីដែលគូស្លងស្វិតហើយខ្ញុំនេះឡើងកធាត់បាទឡើងជ្រុកជ្រុកឡើងជ្រុកជ្រុកបាទហើយម្លងស៊ីឈូស៊ីឈូនេះចង់អត់មានបេះដូងទេនេះ ឥឡូវហើយបងអូនខ្ញុំអាបងអូនខ្ញុំខូចចាបងអូនខ្ញុំមកខ្ញុំហៅឈ្មោះចោះឈ្មោះរាំងសីអំពូមីងអាចហៅឈ្មោះថារាំងសីបានដោយសារខ្ញុំខ្ញុំចូលចិត្តរ៉េបបាទចង់អំពូមីងកុំប្រកាន់ប្រកាន់ខ្ញុំដោយសារខ្ញុំចូលចិត្តរ៉េបបាទឥឡូវបងអូនខ្ញុំធ្វើអីទៀតអូទៀតទៀតកាមេរ៉ាមែនអ្នកសម្ដែងបាទខ្ញុំឲ្យប្រហើបរឿងនេះតិចចប់បាទ1 2 3ខឹងអីនេះខឹងដល់ថ្នាក់ភូផ្ទុះក្បាលហ្មងផ្ទុះហ្មងនិយាយរួមមកផ្ទុះហ្មងអូក្រុមការងារខ្ញុំហើយនេះរងសីទៀតហើយបាទរងសីនឹងជួយចិត្តខូចអារងសីនឹងខូចសីនឹងខូចមែនតាចង់តែហក់ធាក់ពីក្នុងកាហក់ធាក់អូបាក់យូរទៀតអំពូមិនកុំបកកែបកាន់អីបងតែអញ្ចឹងទេនេះបងសីនេះមកខាងឆ្វេងខាងស្ដាំគឺជាធល់ហើយនឹងចាយធឿនបាទឥឡូវទៀតហើយបាទទៀតហើយបាទបងចាប់ផ្ដើមញ៉ៃញ៉ៃទៀតហើយបាទអូវីដេអូនេះពុកពេញតកាញ៉ៃញ៉ៃបាទវីដេអូនេះបាទឥឡូវទៀតថតក៏ដល់ខ្ញុំគ្មានពាក្យអីនិយាយទៀតទេបងអូនខ្ញុំនេះថតក្តិតខ្ញុំមួយក្តិតខ្ញុំអត់ឲ្យចង់ឲ្យពីណាគេឃើញឥឡូវគេឃើញបាត់នេះញ៉ៃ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 ជប់វាយឡើយអំពូមិញអំពូមិញកុំខឹងខ្ញុំអីបងអូនខ្ញុំតែចឹងទេចង់វាយចង់ខឹងខំបងអូនខ្ញុំទេមិនខ្ញុំមិនហើយបើមកកាត់កាមេរ៉ាទេហើយអំពូមិញក៏បច្ចាប្រកាសខ្ញុំហាខ្ញុំញាក់ធ្វើធ្វើសំដែងឯងអត់មានសំដែងទេអត់មានសំដែងទេងឹតបាត់ទៀតនេះងឹតបាត់ទៀតហើយបាទងឹតបាត់ទៀតហើយឥឡូវមកទៀតខ្ញុំធុញលេងចង់វាយបាត់លើញ៉ៃញ៉ៃញ៉ៃពេកអ៊ុំញ៉ៃញ៉ៃខ្លាំងមែនតែនបាទដល់ថ្ងៃណាអត់ញ៉ៃញ៉ៃម្ដងទេលោកអើយលោកធុញណាដល់ថ្ងៃដល់ថ្ងៃណាអត់អូចោអ៊ុយចោចោលូចសាច់សួយអ៊ុយចោសាច់ស្អាតទៀតអ៊ុយចោលូចសាច់សួយចោលូចសាច់សួយចាយហ្នឹងចោបាទមិនចែទេបាទចែចោបាទចែចោបាទចែចោហ្នឹងបាទតែហ្នឹងខូចទេបាទលួចរបស់គេបាទលួចរបស់គេមកជុំដេកងុំងុំធ្វើរកទៀតបាទធ្វើរកទៀតបាទចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងចឹងខ្ញុំខ្ញុំអរគុណទៅដល់អំពូមីងដែលបានមើលវីដេអូនេះដល់ពីដើមដល់ចប់ចឹងខ្ញុំសូមឲ្យអំពូមីងរកស៊ីមានបានហើយអំពូមីងចូលចិត្តវីដេអូនេះកុំភ្លេចចុច like ហើយ share ខ្ញុំផងចឹងវីដេអូមានតែប៉ុណ្្នឹងបាយបាយ។